បាទ Good morning សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងព្រឹកនេះបន្ទាប់ពីយើងបានស្រស់ស្រួលប្រហែលរៀបចំកាហ្វេអីទៅជួចហើយយើងទាំងអស់គ្នារៀបចំចេញទៅខ្នងក្រពើអូខេយើងចាំទូបទស្សនាទាំងអស់គ្នាតាមផ្លូវអញ្ចឹងសម្រាប់ពេលវេលាព្រឹកនេះមានបងប្អូនមួយចំនួនក៏ត្រឡប់ទៅភ្នំពេញវិញហើយនៅសល់តែប្រហែលគ្រឿងទេយើងបន្តទៅក្នុងក្រពើសម្រាប់បងប្អូនដែលបានទៅទស្សនានិងកំសាន្តនៅភ្នំខ្នងផ្សាគូកុំមើលរំលងតំបន់ភ្នំខ្នងក្រពើពីព្រោះតំបន់ទាំងពីរនេះសិតសឹងតែជាគោដៅទេសចរដ៏ស្រស់ស្អាតហើយលេចធ្លោតំបន់ទាំងពីរនេះគឺស្ថិតក្នុងតំបន់បាសហគមអេកូទេសចរតាំងបំពុកបាទដែលនៅមិនឆ្ងាយពីគ្នាប្រមាណទេសម្រាប់តំបន់ខ្នងក្រពើនេះគឺបាទប្រជុំទៅដោយព្រៃព្រឹក្សាដើមឈើធំធំគឺចូលត្រង់នោះគឺត្រជាក់មែនទែនស្ថិតក្នុងឧទ្យានជាតិជួរភ្នំក្រវាញដែលគ្របដណ្ដប់លើខេត្តកោះកុងខេត្តកំពង់ស្ពឺនិងខេត្តពោធិ៍សាត់ហើយតាមផ្លូវដែលយើងធ្វើដំណើរនេះគឺផ្លូវដែលសហគមន៍កឡោមកគាត់បានធ្វើដំណើរជារៀងរាល់ថ្ងៃក៏ដូចជាផ្លូវនេះគឺផ្លូវដែលបងបងក្រុម off road គាត់ធ្លាប់ធ្វើដំណើរពីមុនមកអញ្ចឹងយើងរត់ទៅតាម trail ដែលគាត់មានស្រាប់ទេបាទហើយសម្រាប់ទេសចរជាតិនិងទេសចរអន្តរជាតិដែលគាត់ចង់មកកំសាន្តបែបការថ្មើរជើង hiking អាចតាក់ទងតាមសហគមន៍បានដែលគាត់មានរៀបចំជាគោយន្តបាទគាត់មានជាមគ្គទេសដែលនាំផ្លូវបងប្អូនបាទទៅទស្សនាក៏ទៅដល់ទីតាំងដែលស្អាតស្អាតជាងនេះទៅទៀតបាទyou
នារីបាទសិតឈើចឹងពីច្រើននៅក្នុងព្រៃជ្រៅជ្រៅមានដូចនេះនេះចឹងវានៅណាបាទកាយកាយមួយផ្សិតហ្នឹងលឺខាងវិជានរៈគាត់ថាឧបានតែខ្ញុំអត់ទាន់ហ៊ានសាកដែរបាទតែហ្នឹងវានៅគល់គល់ឈើវាដកចេញមកហើយយើងតាមផ្លូវទៅខ្នងកពើចឹងនៅក្នុងនេះព្រៃបាទធំមែនតើហើយឡើងត្រជាក់អូខេចឹងថ្ងៃនេះ UTV យើងសរុបទាំងអស់ប្រហែលជា5គ្រឿងបាទប្រហែលគ្រឿងទៀតអាចបានចូលរួមដោយសារមានបញ្ហាបច្ចេកទេសឡានចឹងនៅសល់ប៉ុណ្្នេះគ្រឿងយើងទៅអូខេបាទតាមផ្លូវក្នុងព្រៃគឺមានអារម្មណ៍ថាស្រស់ស្រាយមែនទែនហើយត្រជាក់ល្ហឹមបងប្អូនបាទសម្រាប់ឡានខ្ញុំវារៀងធំជាងគេកង់ធំជាងគេចឹងពិបាកពំបានជាងគេគេមួយមួយទៅស្រួលស្រួលឡានខ្ញុំវារៀងធំបាទទៅឡើងផងមួយចំហៀងដល់ពេលខ្លះក៏ត្រូវប្រើត្រើយឡានគេផ្សេងអត់អីសោះដល់ស្អីមកយើជន់ស្អីយ៉ាដាជន់ស្អីអីស្អីហូបបាយមានបាយហើយបងមានបាយហើយស្អីហូបអូទៅជេទៅជេទៅជេឡើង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 អីបាទវាក៏ដីតោះស្ដាមមកទៀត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 ថយថយតិចថយថយតិចថយថយយកចង្កូតឆ្វេងមកថយយកចង្កូតឆ្វេងវិញបាទអត់ទេបាយថយ
ហើយយកឆ្កូតឆ្វេងនេះបងបងធំបងធំធំធំទៀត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 អូផុតហើយតោះវាយយកឲ្យឡើងជន់វាយបងតោះបងអូធំប៉ុណ្ណឹងរុយនេះរុយមើលទៅ detail រុយចឹងប្រពន្ធមកធ្នាប់ដៃហ៎រុយហើយសម្រាប់ក្រុមយើងគឺយើងធ្វើដំណើរនេះគឺដើមឈើគឺអត់មានប៉ះពាល់ទេគឺកន្លែងណាទៅគិតបានគឺយើងគិតតម្រង់បានសម្រាប់ដំណើរកម្សាន្តបែប Off-road Adventure ក្រៅទៅពីជួយផ្សព្វផ្សាយដល់ឧទ្យានជាតិរមណីយដ្ឋានជួយដល់ជីវភាពសហគមន៍ក្នុងនោះក៏ជាកីឡាមួយដែលជួយពង្រឹងស្មារតីពួតដៃគ្នាជាក្រុម
ដើម្បីធ្វើម៉េចឲ្យជំនះរាល់ឧបសគ្គបាទទៅដល់គោលដៅដោយសុវត្ថិភាពសบายរីករាយនៃទ្រីបចង់តាណាតិចនៃទ្រីបអូទ្រីបតាណាកបានណាតាណាកបានអស់សំដឹងហើយសំទៅមួយបងអូអានេះច្រើនហើយច្រើនច្រើនច្រើនចាំតិចអូខេបងអូខេបងបួងវែងតិចបងបានវាល្អហើយវាល្អកង់ហ្មងបោកចូលទៅគៀននេះហ្នឹងបោកដល់ណាបងគៀនកង់ថាថាដបូមគៀនកង់បងគៀនកង់គៀនកង់កំពុងទីបោក1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47យើងប្រហែលជាទៅមុខទៀតប្រហែលណាមានរបកព្រួយឥឡូវមិនខ្មិចយកឡើងបោកទៀតទៀត1 2 3អាចាប់ជើងខ្ញុំអរេទៀត1 2 3ទៀត1 2 3 1 2 3អាខ្លាំងគេដាក់ដល់នេះយើងត្រឡប់ទៅវិញកំឡានបុតដាក់ពាក់ខ្សែក្រោយឡានពេកទៅតគ្នាអឺជិះមើលស្អែកយើងគិតមើលថាតើយើងគួរដើរមកឬក៏មិនជិះតែឥឡូវគឺមិនទៅត្រឡប់ទៅវិញពោះយប់ហើយបាទឥឡូវត្រង់នោះនេះអត់មានអីក្រៅតែពីត្រឡប់ទៅវិញទេបាទឥឡូវត្រឡប់ទៅវិញទាំងអស់គ្នាបងស្មានទៅវិញត្រង់យើងឆេមែនតើណាទោះថាឥឡូវនេះយើងនៅហ្នឹងយើងត្រឡប់ទៅវិញក៏រៀងយប់ដែរក៏ប៉ុន្តែអ្វីដែលសំខាន់គឺមានបងបងគាត់ដើរទៅមុនហើយឥឡូវហៅអេកូមគាត់អត់ដឹងថាគាត់ដល់ទីណាអញ្ចឹងយើងត្រឡប់ឡានទៅវិញទាំងអស់ហើយយើងដើរទៅរកពួកគាត់បានដើរមករកឡានវិញបាទចូលយើងបន្តទៅក្នុងផ្សារវិញហេអឺGood luck for us. Bye. អត់អើយតោះតោះអោះតោះទៀតទៀតទៀតផុតអីផុតអីតោះតោះតោះបាទហើយមើលទៅទៅទៅបាទដល់ពួកយើងចាប់ផ្ដើមដើរទៅហើយបាទវាខ្នងប្រពើ
គេថ្មើរជើងទៅទាំងអស់គ្នាសម្រាប់ឡានដែលនៅប្រមាណនេះគឺទុកនៅនឹងសិនបាទយើងដើរទៅរកគ្នាគ្នាយើងក៏ដែរគាត់ដើរទៅតាំងពីព្រឹកមិញហើយនេះផ្លូវបងប្អូនអាចោតក៏ចោតអាទូចក៏ទូចបាទផ្លូវបំម៉ូតូអូខេយើង UTV វារៀងជាពិសេសអាឡានខ្ញុំនេះវាកៅអី4ផងអញ្ចឹងវារៀងវែងបន្តិចបាទHello hello backpack សម័យបុរាណនេះ backpack បាទដូចសម័យរំដោះជាតិបាទបានទឹកបានស្បៀងចូលហ្នឹងបងប្អូនសុបាយទេបងប្អូនមកលើយើងដើរទៅហើយបងប្អូនទៅរកបងប្អូនរកអូវនេះបានគេហៅថា off road ហ្នឹងជាបាទអេរុនហើងវិញជាប់កង់ហ្នឹងឡានឡានទៅមុខមួយហ៎កង់នេះឡានពត់ទៅឡានដល់នំទៀតនេះឆ្នាំបុកឡានហ៎បងវាគួរមកកាន់ជំពុកថ្មីនេះមេរៀនចាស់ទៅញ៉ែដល់ពេញមកលើណាហ្នឹងនេះទៅដាក់ពេជ្រនេះត្រាថ្មីពេញចាស់បាទឥឡូវយើងដើរបន្តទៅទៀតហើយជា5គីឡូទៀតបានដល់ពីម៉ោងទៀតចឹងដើរហូសบายរីករាយជាមួយធម្មជាតិបាទក្រុមបងបងដែលដើរមកជាមួយយើងដំបូងមានជាង10នាក់យូរទៅនៅតែក្រុមឡានយើង4នាក់បាទតែខ្ញុំគឺមានឆន្ទៈធ្វើម៉េចឲ្យទៅដល់បាទសុខចិត្តថាដើរក៏ធ្វើម៉េចឲ្យដើរទៅដល់ដែរសម្រាប់ខ្ញុំដែរមិនមែនជាអ្នកដើរច្រើនបាទក៏ប៉ុន្តែកីឡាដែរខ្ញុំសូមដសារបងបងដែលគាត់បាទជួយចិត្តដើរក្នុងព្រៃហ្នឹងគឺដសារមែនតើបាទខ្ញុំដើរមិនទាន់បានប្រមាណហ្នឹងមានអារម្មណ៍ថាអស់ដៃអស់ជើងហ្មងបាទស្ងួតមាត់ចង់វិលមុខចង់អីតិចមិនទេអូដឹងថានៅប្រហែលគីឡូទៀតទេឥឡូវនេះយើងឈប់សម្រាកនេះសិនហើយឡើងដ្រូនមើលតាពីនេះទៅដល់ខ្នងកំពើហ្នឹងនៅឆ្ងាយប៉ុណ្ណាទៀតបាទពីទីតាំងដែល4អ្នកយើងសម្រាកនេះគឺឡើងដ្រូនទៅគឺឃើញថាទេសភាពស្រស់ស្អាតមែនតើបងប្អូនបាទព្រៃក្រាស់ខ្មឹកតែម្ដងគឺយើងឡើងដ្រូននេះកំពុងឡើងរុករករាវមើលថាតើបាទខ្នងក្រពើនៅម្ដុំណាតែយើងរកអត់ឃើញបងប្អូនបាទគាត់ថាឃើញតែទេសភាពនេះក៏ជាកម្លាំងចិត្តមួយដែលយើងឲ្យយើងបន្តទៀតព្រោះតាមផ្លូវមកឮថាខ្នងក្រពើនោះស្អាតហ៎បាទអញ្ចឹងទៅទៀតយើងតទៅមុខទៀតបងប្អូនThank you.
ឡូវយើងមកដល់វាលនេះគិតថាជាកន្លែងបញ្ចប់ហើយបាទអត់ទៅទៀតបានទេដល់សារយប់ហើយហើយឡានយើងក៏ទៅទៀតអត់បានដែរមិញដើរមកបានពាក់កណ្ដាលមានបងបងគាត់ជិះ CCF ម៉ូតូមកអញ្ចឹងបានឡើងមកមួយគាត់បានមកដល់វាលនេះអញ្ចឹងបើជាទីទៀតអាចឡើង drone ជូនបងប្អូនមើលហើយយើង closing នៅហ្នឹងមកបាទបាទពីទីតាំងវាលដែលខ្ញុំឡើង drone ជូនបងប្អូននេះគឺគៀកចិត្តនឹងខ្នងក្រពើមែនតើបាទដោយសារតែ trip នេះយើងមកមានមនុស្សច្រើនមានទាំងស្រីផងប្រុសផងបាទមានអ៊ំផងបាទគាត់ចូលរួមជាមួយផងអញ្ចឹងយើងមិនអាចនៅរហូតដល់យប់ទេអញ្ចឹងជាស្រ័យយើងក៏ត្រឡប់ទៅវិញត្រឹមប៉ុណ្្នេះបាទយើងទៅវិញរៀងអញ្ញៃដឹងណាជីណាទេបាទមកទៅដើរមកដើរផងជីម៉ូតូផងឥឡូវមនុស្សច្រើនជាងឡានហើយម៉ូតូខែមកណាបាទនេះកៃ2កុយ3បាទនៅមានអ្នកតោងទៀតទៅតោងទៀតកើទេខ្ញុំតោងមិនហីហេតោងបានណាពួកខ្ញុំតោងមកដល់នេះទៅមុនណាបាទអាយស្គាល់រសជាតិជីម៉ូតូអត់ជីទេបាទសុកចិត្តបាត់តោកជី4នេះអើតើមួយតើបងជើញទៅទី2ខ្ញុំចាំនេះទីសិនគ្រប់រសជាតិមកមកនេះគ្រប់រសជាតិមកជើនេះបាទឥឡូវ CF ម៉ូតូ4នាក់បាទក្អីតា2នឹងជីមិនជីមិនហ៎បាទមក2នាក់អស់បងមក2លើគ្នាហ៎5នាក់5នាក់អូ5នាក់ CF អូខេម៉ូតូបាទកាមេរ៉ាក៏តាម5នាក់ឯងកង់សគូមួយទៀតហ៎ឥឡូវតាក់ស៊ីយើងត្រឡប់ពីក្រុងកំពើយើងទៅក្រុងផ្សារវិញប៉ុន្តែគេនេះមិនខ្វះមួយទេម្លេះច្រើនច្រើនសបាយបងប្អូនបាទបងបងជាមួយស្រាំណាយកស្រាំស្រាំស្រាំតោះថែមកាយទៀតថែមកាយទៀតទៀត Yes ឡាននោះគួរឡាន5ណាឡាចុះបង
ល្អអ្វីដែលយើងនឹងស្មានដល់គឺពេលដែលយើងត្រឡប់មកវិញគឺភ្លៀងល្មមបងប្អូនបាទហើយផ្លូវដែលធ្លាប់មករៀងស្រួលវាទៅជាលំបាកជាងមុនទ្វេដងហើយល្អិលជាងមុនទៀតបាទសម្រាប់បងបងដែលដើរព្រៃដឹងហើយយើងនៅក្នុងព្រៃម៉ោងតែ6ល្ងាចឆឹងហ្មងបាទតិចៗបងតិចៗតិចៗយកនៅតិចៗបាទបាទចឹងមកចឹងតិចៗមករៀនលួចមកមកឆ្វេងតិចបាទប៉ណ្ណឹងបងប៉ណ្ណឹងទៀតយកនេះទៀតយកមកអញយកកោមកបាទយកប៉ណ្ណឹងសិនមកតោះមើលដៃខ្ញុំនេះបាទលោកបានត្រង់វិញតិចបាទប៉ណ្ណឹងមកហុបBye.
ក៏ទៅនេះកាច់មកនេះហើយទៅនោះវិញហើយបាទបាទទៅអានោះធំមកតាមមិញហ្នឹងមកតាមឆ្នោតមិញហ្នឹងបាទអឺនេះឆ្វេងឆ្វេងជួយឈុតឆ្វេងសិនអាក្លោចាំជួយទប់ក្លោបាទទៀតទៀតអរេអរេធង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 បាទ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 ទៀតទៀតទៀតអូអញ្ចឹងអឺអ្ហ៎កងណានៅលើហ្នឹងណាមកមកចាំចាំវិញនៅលើហ្នឹងណាមកមកមកណាមកមករត់ទៅតងឯកជោមកមកមក
ស្ដាប់ហើយពុកម៉ែឲ្យកង់ហេជួយឲ្យចង់កណ្ដាលធ្វើក៏បងឡើងមកចាំឲ្យកូនយកកូនស្ដាប់ស្ដាប់មកហើយស្ដាប់មកបងនេះមកឆ្វេងវិញមកឆ្វេងវិញបងបងមកត្រាច់ឡើងបានមកហើយយកទៅប្រឡងទៅចាំយកចេញទៅបានទេបានទេស្រាប់ទៅឲ្យលោកពលទៅឡើងទៅអើយអរេបើកាទេបើកបងដែរឡើងអត់ចោលជួនមកឡើងមកអូនបានមកទៅមកទៅជួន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 មកឆ្វេងឆ្វេងអស់ឆ្វេងអស់ឆ្វេងអស់មកបាទឆ្វេងអស់មកឆ្វេងអស់ហើយអូអានចូលគេនេះបាយជួយហ្នឹងហើយដល់វាស្រោចាំបងអូខេបងអូខេចាំគេរត់ចាំទឹកគ្នាចាំអស់គ្នាមកឡើយយើងទីទៅដល់វាស្រោមុនបងថ្ងៃពួកបងស្រោមុនមកបាទអស់ហើយ300អូខេបងអូខេទាំងអស់នេះក៏ជាមូលហេតុដែលសម្រាប់ឡាននីមួយៗត្រូវបំពាក់និងបន្ថែមភ្លើងហើយភ្លើងទាំងអស់នេះគឺប្រើប្រាស់ក្នុងស្ថានភាពផ្លូវបែបនេះហើយបងប្អូនដំណើរកំសាន្តទៅខ្នងកបីទៅបានបញ្ចប់នៅម៉ោងនេះបាទរកកបើរកកបើអើយសុខឯងបងបងដល់ខ្នងកបីដល់ខ្នងកបីដល់ខ្នងកបីអូនដល់កបីទីអូខេអរគុណច្រើនសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយទៀតហូវយសម្រាប់បងបងដែលគាត់ចូលចិត្តផ្សងព្រេងដំណើរ off road គឺគាត់យល់ថាកីឡា off road នេះគឺធ្វើឲ្យមនុស្សយើងចេះសាមគ្គីគ្នាបាទជួយគ្នាក្នុងគ្រាអាសន្នក៏ដូចជាជួយគ្នាធ្វើម៉េចឲ្យទាំងអស់គ្នាបាទដែលមកប៉ុណាទៅវិញក៏ប៉ុណ្ណឹងគឺមិនរត់ចោលគ្នាដាច់ខាតហើយមួយវិញទៀតធ្វើម៉េចឲ្យទាំងអស់គ្នាទៅវិញដោយសុខសុវត្ថិភាពទាំងអស់គ្នាបាទជាចុងក្រោយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាមកដល់ម៉ោងនេះសង្ឃឹមថាជួបគ្នានៅស៊ីសិនក្រោយទៀតសូមអរគុណเชิญไปบ้านเชียงใหญ่ๆบัดเพลงบ้านเพลงมาดอมได้ครับ